បាទជម្រាបសួរអ៊ំពូមីងយាយតាបងប្អូនបាទតែអញតែតាមដានបាទទស្សនាបាទសកម្មភាពខ្ញុំបាទបន្ទូចបាទនេះថ្ងៃនេះនាំអ៊ំពូមីងបងប្អូនបាទប្រិយមិត្តទាំងអស់បាទមកមើលស្រូវរបស់ខ្ញុំបាទព្រោះណាបាទល្អមែនទេប៉ុន្តែគាត់ដាក់កន្លែងនេះដូចស្មោកបន្តិចឯងអ៊ំពូមីងបាទនេះគេហៅស្រូវស្មោកបាទផុតពីតកៅស៊ីឯងអ៊ំពូមីងបាទតកៅវានៅមានដែរប៉ុន្តែវាលេងចង់ស៊ីឯងវារៀងអស់ហើយអាខ្លះវាញើសកើតមេម៉ៅកើតអីចឹងណាហើយនេះបាទអង្គរៈរបស់ខ្ញុំហើយនេះទៅសក់បាទទៅសក់នេះគាត់ណាដាំលេងលេងគាត់ដឹងមានផ្លែដឹងអត់ទេគាត់មានតែផ្កាបាទតែល្អដល់ហ្នឹងអ៊ំពុំវិញបាទហើយអង្គរៈខ្ញុំមកតែមួយហ្នឹងថ្ងៃនេះអង្គរៈខ្ញុំជាង10បាទ10ទេបាទច្រឡំថាជាង10បាទជាង10នោះរាប់តាំងកលគ្នាមិនទាន់ឈឺស្លាប់ស្លាប់អស់ខ្លះនៅខ្លះបាទត្រូវខែនេះផុតតកៅស៊ីឯងផុតតកៅស៊ីខ្លះនៅខ្លះចឹងណាអ៊ំអ៊ំមីហើយថតទេសភាពដឹកខៀវស្រងាត់នេះចែកជូនអ៊ំពូមីងបានឃើញបាទជាពិសេសលោកពុកអ្នកម្ដាយដែលគាត់ថាមកច្រូតស្រូវនៅក្នុងខែបាទខែ11ខែ10ខែ11ហ្នឹងបាទគាត់មកច្រូតស្រូវច្រូតអីចឹងណាបាទគាត់ចង់ច្រូតស្រូវរំលឹកអនុស្សាវរីយ៍បាទច្រូតមកគុំពីរគុំស្រួលទេតែអាចច្រើនចេះងាយទេឯសួយតា2 3 4 5ថ្ងៃអីបានហើយបាទថតជូនម៉ែចាស់តារាយៀលបាទឲ្យគាត់បានឃើញម៉ែភ័ណ្ឌម៉ែអនបាទម៉ែម៉ារីបេឡាព្រំម៉ែនួនប៉ាអ៊ុននាងបាទម៉ែនាងអ៊ំសិផោអ៊ំសិផោឃើញគាត់ប្រហោះតែដើមក្រូចគាត់តែម្ដើមហ្នឹងគាត់លក់បានលុយកាពេះបាទហើយខ្ញុំប្រហោះស្រូវឲ្យគាត់ឃើញវិញចាំមើលលក់ប្រាំងនេះបានប្រហែលមួយមីងបានរួចថ្លៃរួចថ្លៃភ្ជួរដីនឹងកម្មករជ្រូតអត់បានពេលនេះមិនទេតន់ហ៊ានថានេះព្រោះឃើញស្រូវល្អចេះមានអារម្មណ៍ថាសบายរីករាយដែរបាទក្រៅពីបាញ់ថ្នាំរួចបាទដឹងថាបានហើយបានខ្លះហើយអ៊ំពុំមីងបាទដល់លុយចែកអ៊ំពុំមីងបានឃើញហើយផ្ញើទៅអ៊ំពុំមីងទាំងអស់តែងតែតាមដានបាទរាល់សកម្មភាព Channel YouTube POK TOUCH បាទទាំងក្នុងទាំងក្រៅប្រទេសបាទឲ្យគាត់បានទស្សនាបាទពេញចិត្តក្តីពេញចិត្តក្តីក៏ទស្សនាលេងហើយអរគុណច្រើនដែលសម្រាប់ការទស្សនានិងតាមដានអ៊ំពុំមីងបាទនេះខៀវល្អណាស់ហើយមកនេះមិនតែមកព្រឹមតែមើលស្រូវទេបាទមកនេះកាន់ថងមកមួយបាត់កបិតមួយបាត់តែច្រឡំថាត្រូវចិត្តបលែអត
មែនទេបាទវិស្រាក់បាទបងប្អូនអត់ទាន់បានដាក់ពលិបដាក់បឡោញនេះរាល់ដើមពលិបល្អល្អអត់ទាន់បានដាក់ប៉ិនមានមាត់ត្រីដែរតាត្រីវាឡើងមកតាមនេះអំពុំបីនេះបឡាយនេះបាទបឡាយនេះមានឡើងមកណាបាទឡើងមកពីបឡាយនេះមកមកដល់វាចូលស្រះនេះបាទហើយកាយស្រះនេះកាយចំកដាលក្បាលស្រះក្បាលបឡាយណាអំពុញបាទអ៊ំអ៊ំណាគាត់ចង់ច្រូតស្រូវមកនឹងខែ10បាទជីបជោគខែ11មកមិនខុសបំណងទេអ៊ំពូមីងអាស្រូវខ្ញុំដើរមកខាងនោះមិញធ្វើបាន2ឆ្នាំហើយអ៊ំពូមីងឆ្នាំទៅធ្វើម្ដងហើយបាទឆ្នាំនេះម្ដងទៀតបាន2ឆ្នាំហើយស្រូវដែលខ្ញុំដើរមកមិញខ្ញុំមើលដាយនេះតិចខ្លីលោកមានចូលអីមកមើលខ្លៃលោចូលពោះអត់ឃើញមានចូលអីហងបាទខាងនេះជីមលើកទីម្ណងបាទជីមលើកទីម្ណងទេព្រោះលើកទី1ឈប់តកៅស៊ីនេះឪឡឹកខ្ញុំកាន់កម្រិតមកកាន់មកបេះឪឡឹកបាទប៉ិនស្រូវដោះចិត្តតែមានតែក្តឹបក្តឹបអ៊ំពូមីងបាទនេះផ្លែវានេះអីក៏ផ្លែដែរនេះបាទផ្លែវាតូចតូចដូចមិនទាន់ទុំហ្នឹងអានេះដើមពេញប៉ោះគាត់កាត់វាចោលកាត់នេះអាឡាក់អូហុំពុំមីងនេះវាជិមធំហ្នឹងនេះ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 អាឡាក់ដាំផ្ញើស្រូវនេះហ៎នេះចុះអានេះទៅប៉និតមើលបន្តិចបានវាឃើញហុំពុំមីងនេះអូផ្លែតើអ៊ំពូមីងបាទសល់ពីតកៅស៊ីនេះបាទបាទទៅមុខទៀតកៅឈប់ស៊ីអ៊ំពូមីងមួយត្រង់នេះឡើងខ្មៅបាទមិនមែនប្រើជីប្រើអីណាអ៊ំពូមីងអត់បានប្រើជីទេប៉ុន្តែដោយសារយើងដុតឈើដុតអីដុតរៀមដុតអីទៅវាមានជីអីចឹងណាមកវិញដំបងខ្លាចថាអត់សង្ឃឹមតែប៉ុណ្ណេះដឹងថាសង្ឃឹមហ្នឹង
ឆ្កឹមជាលើកទី2បាទបាទអាដើមឈោខ្ពស់ខ្ពស់នេះដើមខ្លុងមុំមីនេះត្រង់នេះវាអត់សូវល្អដែរទេអូឡូវនេះវារៀងក្រហមក្រហមអូនោះគ្រួចហើតមកប្រលមកតែពីរនាក់អាតោទេមកអាតោប៉ុន្តែនេះស្មៅច្រើនណាអ៊ំពុំមីទៅនេះចប់ស្មៅព្រិចចុះដីជាមួយឆ្នាំមុនដំបូងវានេះអូនេះអ៊ំពុំមីបាទធំល្អនេះនេះទៀតមើលសបល់លុយអត់ទាន់ទុំផងអូមិនទាន់ទេបាទនេះបាទមកដល់ហើយមិនដឹងថាទុំមិនដឹងថាខ្ចីទៀតបាទអានេះគេហៅថាលពឹសដៃផ្ទៃឆ្អែតណាបាទអង្គុំនេះប៉ុន្តែមានលពឹសដៃលួចគេវាយគេណាបាទពឹកដៃលួចគេវាយគេអានដេកគុកស្អាតអូយដូចមិនទាន់ទេអង្គុំនេះបែបជាខ្ទង់មកទឹកទៀតអីស្រូវខាងនេះអត់នេះទេអង្គុំនេះសបោដោយស្មៅព្រោះជីបនឹងធ្វើមុនដំបូងហើយដល់ពេលច្រូតក៏យ៉ាប់ដែរខាងនេះពិបាករើសស្រូវអង្គុំនេះស្មៅច្រើនពេកបាទសិតតែស្មៅព្រិចនេះអង្គុំនេះបាទបាទដូចខាងនោះវារៀងអស់ស្មៅដោយសារយើងធ្វើពីរដងហើយបាទឆ្នាំទៅម្ដងឆ្នាំនេះម្ដងវារៀងអស់ស្មៅណាអ៊ំពុំមីងបាទដល់ពេលនេះជីមិនលើកទីម្ណងបាទខាងនេះបាទសណាល្អល្អអញ្ចឹងទៅអ៊ំពុំមីងមើលបាទល្អនេះកុំសង្ឃឹមច្រើនពេកល្អនេះវាស្មៅក៏មានដែរអ៊ំពុំមីងវាអត់ផ្លែជួនកាលផ្លែក៏មានតែកដៀបនេះអលឹកនេះបពូតគ្មានបានដាក់ម្ដើមទេអ៊ំពុំមីងចប់វាអត់បានហូបទេពូតលេងតែប៉ុណ្ណេះហើយលេងយកកើតពោះតកៅវាស៊ីអុកលុកខ្លាំងពេកពីប្រាំងមិញអូពីប្រាំងមិញពីមុននេះបន្តិចអ៊ំពុំមីងបាទប្រហែលជាខ្ទង់មកទឹកនឹងជារៀងបាត់តកៅបើនៅស្រូវខ្លះហ្នឹងក៏នៅតកៅដែរដោយសារស្រូវនេះចាស់តកៅវាលេងស៊ីអញ្ចឹងអ៊ំពុំមីងល្អណាស់អ៊ំពុំមីងស្រូវតែនេះបណ្ដឹងតែស្មោកយកគ្នាហើយនេះឃើញចេះហើយស្មោកអត់បានស្រូវទេបានតែដើមពផ្លែក៏មានតែកដៀបណាណាមួយទេចប់អត់ទាន់ទុំអានោះឃើញដាក់បកគោលដាក់អីណាអានឹងព្រំអំពុំបាទព្រំដីបាទ
ខាងនោះដីពូកម៉ាក់ខ្ញុំខាងដាំដលងហើយខាងនេះដីម្ដាយធัวរបស់ខ្ញុំអត់តែមានស្រែមានចការធ្វើទៅចេះនេះទេអំពុំមានចេះខ្ជិលទេវាជីបនឹងក្តឹបដែរហ្នឹងអំមិញមើលនេះជីបនឹងធំបានប៉ុណ្ណឹងវាអត់ទន់ទុំផងដើរមកមើលលេងខ្លាញ់លោះថាទុំទៅបេះយកទៅហូបជាមួយបាយនេះអំពុំមិញមានតែផ្លែវាបានអាឡឹកឆ្នាំនេះប៉ុន្តែអត់បាននេះទេអត់បានពូតទេពូតនេះប៉ុន្តែនេះដូចយើងតំណងទុំមិនពុះមួយសាក់មើលទេពុះវាអញ្ចេះហ្មងចប់ហើយអំពុំមិនខ្ចីហ្នឹងចៃទេអឺជីបនឹងនេះជីបពួបកាឈូកដាក់ថងទុកយកទៅស្លប្រហើរឬស្ងោហូបលក់ឬក៏យកទៅបុកបាទអាហ្នឹងបុកអូលឹកនេះពូតពូហ្នឹងទៅកៅល្បឿនធំលេះអំពូមីងនេះប៉ណ្ណានីនេះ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 អានេះហើយអ្នកបំផ្លាញនំណាំចណាប់នេះតើ4 5ថ្ងៃទៀតអីមកទឹកទៀតបានវាទុំយ៉ាងតឹងទៅស្រូវនេះបើឆ្នាំក្រោយបែបជាអាចបាទអាចជាបានបាត់ស្មៅណាបាទវារៀងអស់ស្មៅប៉ិនជីមលើកទី1មិនហ៊ានថាដែរហើយណាមួយវាស្មៅតកៅអត់ស៊ីអាស្មៅខ្លះដូចស្មៅព្រិចស្មៅអីដើមព្រិចនេះតកៅអត់ស៊ីដូចស្មៅផ្សេងផ្សេងដល់អញ្ចឹងវាឈ្នះស្រូវបាត់ว่านี่ផ្លែល្អអំពុំមីដាក់រដុលនេះត្នេះនេះអូធំធំច្នាប់អំពុំមីនោះអានោះធំធំនេះនោះអីនោះក្តឹបប៉ិនកដៃប៉ិនកជើងអីអានឹងស្លោប្រហើឆ្ងាញ់អានេះជ្រួចទឹកងាប់បាត់ក្រហមក្រហមចេះជ្រួចទឹកអំពុំមិញអានឹងគេហៅជ្រួចទឹកវាដេចដីសើមពេកវាអត់ទឹកវាច្រើនពេក
ខ្ញុំកប់លេងលេងទេមិនមែនជាដាំអីណាស់ណាទេអពុមីអពុមីក៏ធ្លាប់ឃើញកប់បានក៏យោបំបានក៏អត់ទៅណាបាទស្រើមើលតំណងទៅអាកន្លែងខ្លះបានខ្លះប៉ុន្តែគាត់ថាវាពិបាកច្រូតដល់ពេលខែច្រូតដោយសារស្មៅព្រិចវាច្រើនពេកអាស្មៅព្រិចនោះមានតកៅស៊ីណាអពុមីអាលេងឆេញអត់ស៊ីហ្មងស៊ីតែស្រូវហើយនឹងពូតអស់លេងបើស្រូវនេះគាត់បាញ់ថ្នាំទៅបានប៉ុណ្ណឹងវាឈប់ស៊ីឈប់អីចឹងណាអពុមីនេះអលកដាំក្នុងស្រូវជួនកាលគ្នាចាញ់ស្រូវដែរតូចតូចនេះឃើញធំធំហ្នឹងអ៊ំពុំមីនេះធំម៉ាស់នេះនេះឡែបើស្រូវដាំវិញឬតដាំលើដាំតសក់ឬតល្អហ្មងក្នុងស្រូវអំពុមីបាទនេះស្រូវព្រោះដល់ពេលអញ្ចឹងដំណាំតសក់លើអីវាចង់ចាញ់ស្រូវណាបាទនេះអំពុមីនេះធំអានេះពូខៀវល្ងិតតែប៉ុណ្្នេះសិនបាទអ៊ំពុំនេះបាទបង្ហាញតែប៉ុណ្្នឹងសិនបាទចាំដល់ទុំបានបង្ហាញអ៊ំពុំមីងឲ្យបានឃើញទៀតសារជាថ្មីម្ដងទៀតបាទស្រូវល្អស្រូវផុតពីដង្កូវស៊ីបាទល្អមែនទេប៉ុន្តែល្អវាមិននេះអាកន្លែងណាស់ហ្នឹងក៏ហោមខ្លះដែរទេបាទបើខាងនេះអត់ល្អទេអត់ល្អដូចខាងនេះទេអពុមីងនេះខាងនេះខាងក្រោយខ្នងនេះមិនល្អខ្លាំងខាងក្រោយខ្នងខ្ញុំនេះល្អខ្លាំងនេះល្អខ្លាំងនេះដោយសារនេះដីស្រូវញនទេមិនមែនស្រូវខ្ញុំទេណាអពុមីងមើលល្អមែនទេបាទស្រូវបងញនល្អខ្លាំងណាអពុមីងដោយសារស្រូវល្អខ្លាំងនេះដោយសារអីអ៊ំពុំមីងដោយសារតែដីគាត់គាត់មានអត្រាខ្លួនគាត់អ៊ំពុំមីងបាទគាត់មានអត្រាខ្លួនគាត់គាត់ភ្ជួរម្ដងពីរដងទៅអត់មានស្មៅដុះទេអ៊ំពុំមីងសិតតែស្រូវអញ្ចឹងហើយបានស្រូវនឹងល្អហើយខ្ញុំជួលជួលអត្រាគាត់មកភ្ជួរហើយដីភ្ជួរតែម្ដងមានអីសិតតែស្មៅបាទសិតតែកូនឈើកូនអីបើសិនភ្ជួរម្ដងពីរដងដូចគាត់អត់អីវិញទេអ៊ំពុំមីងបាទអត់មានស្មៅអត់មានអីទេនេះតនេះព្រំអំពុំវិញព្រំបណ្ដាំលើភ្នើនឹងព្រំនេះទៅនេះឥឡូវតែខ្ញុំដាំនេះផ្លែល្អណាល្ងោកនេះល្អទេអំពុំវិញនេះមើលមើលបាទនេះនេះនេះអាក្តឹបប៉ុនប៉ុននេះស្ងោឆ្ងាញ់ណា
ក្តាប់ស្ងោឆ្ងាញ់មែនទេនេះអានេះធំហ៎បាទអានេះដូចក្រិនហើយអស់យ៉ាងអស់ប៉ុណ្ណេះលេងធំហ៎អំពុមីអានេះបែបលេងធំឃើញក្រហមក្រហមអញ្ចឹងវាក្រិនវាដល់ពេលអញ្ចឹងវាបើវាទុំក៏នៅទុំប៉ុណ្ណឹងទុំក៏ទុំរឹងដែរវាក្រិននេះបាទអញ្ចឹងអរគុណច្រើនអំពុមីសម្រាប់ការតាមដានទស្សនាបាទស្រូវបាទបោះខ្ញុំតែកន្លែងនេះក្រហមតិចហ្នឹងបាទជូនពរអំពុមីសុខសប្បាយបាទទេសភាពសុខស្រែខែនេះបាទឃ្លៀវស្ងាត់ល្អបាទជម្រាបលាចាប់ជួបគ្នានៅពេលអូវក្រោយទៀតអរគុណជម្រាបលាជូនពរអំពុមីនិយាយតាទាំងអទាំងនៅក្នុងស្រុកទាំងនៅក្រៅស្រុកឲ្យសុខសប្បាយទាំងអស់គ្នាអំពុមីបាទជម្រាបលា